សួស្តីអ្នកទាំងអស់គ្នាដែលកំពុងតែមើលវីដេអូណាហើយបើអ្នកមិនទាន់បានមើលទេអ្នកដែលកំពុងមើលហ្នឹងជួយ share បន្តិចទៅដើម្បីឲ្យបានមើលបានជាគុណប្រយោជន៍ទាំងអស់គ្នាព្រោះអីវីដេអូនេះគឺពាក់ព័ន្ធជាមួយនឹងមុខរបររស់ស៊ីដែលក្មេងៗជំនាន់ក្រោយឥឡូវគឺចូលចិត្តធ្វើមែនតែនគឺពាក់ព័ន្ធជាមួយនឹងហាងភេសជ្ជៈហាងតែគុជហាងកាហ្វេលក្ខណៈជាលក្ខណៈដូចបង្អែមលុកឈិតតកកឈូសអីចឹងណាបងប្អូនអានេះលក្ខណៈថាវាចម្រុះតែម្ដងនៅក្នុងឈុតហ្នឹងគេហៅថាឈុត drink ដែលពាក់ព័ន្ធជាមួយនឹងអាហារសម្រន់ផ្នែករាវដែលគេហៅបានថាជាភេសជ្ជៈមិនមែនជាគ្រឿងហូបចុកទេគឺជាគ្រឿងផឹកបានន័យថាវាជាវត្ថុរាវចាហើយឃើញថាក្មេងៗគឺមានការពេញនិយមហើយក៏មានការបើកប្រងព្រាតដែររយៈពេល 2-3 ឆ្នាំមុនពេលរដូវកាល COVID គឺយើងឃើញថាមានការរីកដុះដាលច្រើនមែនទែនពាក់ព័ន្ធជាមួយនឹងការបើកហាងកាហ្វេដែលទាំងអស់នោះមានអ្នកខ្លះគឺគាត់បើកដោយលក្ខណៈចំណាយលុយទៅលើការទិញ brand អ្នកខ្លះទៅគឺគាត់សាង brand ដោយខ្លួនឯងហើយអ្នកខ្លះទៅគាត់ក៏ជោគជ័យអ្នកខ្លះទៅគាត់ក៏មិនជោគជ័យអ្នកខ្លះទៅគាត់ក៏តស៊ូហើយក៏អ្នកខ្លះទៅគាត់ក៏អត់តស៊ូចឹងទៅនិយាយទៅយើងក៏ពិបាកក្នុងការបន្ទោសគាត់ដោយហេតុថាចំពោះថាការរស់ស៊ីវាមិនដែលថាឃើញផលចំណេញក្នុងរយៈពេលខ្លីទេហេតុនេះហើយបើសិនជាអ្នកដែលគាត់មានការត្រៀមជើងទុកមុនគាត់រៀបចំ plan បានច្បាស់លាស់គម្រោងនៃការត្រៀមបំរុងទុនរបស់គាត់បានរយៈពេលវែងអញ្ចឹងគាត់ក៏អាចស៊ូបានទៅហើយចំពោះអ្នកដែលគាត់រៀងស្ដួចស្ដើងថវិកាហើយគាត់អត់មានទុនបំរុងដើម្បីជួយទប់នៅការខាតបង់ក្នុងកំឡុងពេលដែល brand មិនទាន់ដើរឬក៏ហាងគាត់មិនទាន់សម្បូរភ្ញៀវច្រើនអញ្ចឹងវាជាមូលហេតុដែលធ្វើឲ្យគាត់បរាជ័យហើយគាត់ត្រូវបិទពាក់កណ្ដាលទីហើយបើអ្នកខ្លះទៀតទៅមិនមែនបានន័យថាគាត់អត់មានសមត្ថភាពក្នុងការធ្វើទេប៉ុន្តែមូលហេតុគឺមកពីដូចថាគាត់មិនមានការយល់ដឹងអំពីចំណេះដឹងទូទៅពាក់ព័ន្ធជាមួយនឹងមុខរបរដែលគាត់កំពុងតែបើកទេគាត់គ្រាន់តែជាមនុស្សម្នាក់ដែលមានដើមទុនហើយគាត់ក៏រកអ្នកដែលមានចំណេះដឹងមកឈរជើងក្នុងការធ្វើការឲ្យគាត់ដែលអ្នកដែលឈរជើងនោះអ្នកខ្លះទៅគាត់ក៏លក្ខណៈថានៅពេលណាដែលមានម៉ួយច្រើនហើយគាត់ក៏រៀងក្លុកចឹងណាអានេះរឿងហានិភ័យមួយនេះអ្នកដែលគាត់ធ្លាប់បើកហាងហើយនឹងជួលអ្នកដែលមកធ្វើការគឺគាត់តែងតែយល់ចំណុចមួយនេះកាលណាយើងបញ្ជាក់ច្រើនវាអាចធ្វើឲ្យប៉ះពាល់ដល់អ្នកដទៃដែលជាហេតុធ្វើឲ្យមានបញ្ហាអញ្ចឹងខ្ញុំសូមកុំនិយាយពីបញ្ហានេះអីនិយាយរួមសរុបសេចក្តីមកអ្នកដែលធ្លាប់ជួបអ្នកដែលធ្លាប់មានបទពិសោធន៍គឺប្រកាសជាយល់ហ្មងចំណុចមួយនេះអញ្ចឹងបើសិនជាអ្នកដែលបានឃើញវីដេអូខ្ញុំហើយគឺខ្ញុំសូម recommend ថាកុំតន់មានការខ្លាចទៅលើការបើកភេសជ្ជៈព្រោះយើងឃើញថាភេសជ្ជៈនៅតែជាមុខរបរមួយដែលពេញនិយមខ្លាំងបំផុតហើយដែលមនុស្សគ្រប់គ្នាតែងតែខ្វះមិនបានតែម្ដងភេសជ្ជៈអ្នកណាក៏ត្រូវការដែរហើយគឺអាចលក់បានទាំង3វ័យតែម្ដងមិនថាវ័យចាស់មិនថាវ័យកណ្ដាលក៏មិនថាជាវ័យក្មេងដែរវ័យក្មេងញ៉ាំតែគុជវ័យចាស់ញ៉ាំកាហ្វេហើយបើសិនជាវ័យកណ្ដាលគាត់អាចញ៉ាំជាលក្ខណៈដូចថា topping តាមបែបសម័យថ្មីទៅ topping cream cheese meal topping cream topping vanilla topping chocolate toppingគ្រីមផ្សេងពីលើតាមចំណូលចិត្តរបស់គាត់ហើយឥឡូវនេះគេថែមទាំងមានធ្វើលក្ខណៈនំ pudding លក្ខណៈជា pudding ពងមាន់ pudding strawberry pudding សូកូឡាហើយសំបីតាប្រភេទ cream krem ហ្នឹងគឺគេដាក់តាមរសជាតិហើយគេមានធ្វើជាលក្ខណៈប្រភេទដំឡូងស្វាយនិយាយរួមការអាប់ដេតគឺទាន់សម័យនិយមច្រើនមែនតើហើយយើងឃើញថាការលក់ភេសជ្ជៈអង្កលពីលើកមុននឹងឥឡូវគឺខុសគ្នាការជំនាន់មុនចាស់ជំនាន់មុនគាត់លក់ភេសជ្ជៈគឺគាត់លក់លក្ខណៈថាមានតែ3មុខ4មុខទេប៉ុន្តែសម័យថ្មីឥឡូវនេះអាប់ដេតក្នុងមួយហាងយ៉ាងហោចណាស់ក៏មាន20មុខដែរប៉ុន្តែអ្វីដែលមាននៅក្នុងវីដេអូខ្ញុំនៅក្នុងពេលនេះមិនមែន20មុខទេណាបងប្អូនគឺអាចវាយចេញជា100មុខតែម្ដងដែលសំខាន់យើងត្រូវចេះបេះគ្រឹះបេះនៃគ្រឹះគ្រឿងភេសជ្ជៈមួយមុខយើងអាចវាយបំបែកចេញជា20មុខអញ្ចឹងបានន័យថាក្នុង20មុខនៃគ្រឿងភេសជ្ជៈយើងវាយបំបែកចេញបានដល់ទៅ100មុខអាហ្នឹងគ្រាន់តែជាប្រភេទតែគុជឬក៏ជាប្រភេទភេសជ្ជៈដែលធ្វើ
ដែលធ្វើពីសូដាប្រើជាមួយលក្ខណៈជាស្ករឬក៏ទឹកស្ករឬក៏ទឹកឃ្មុំហើយនឹងប្រភេទតែទឹកដោះគោគឺយើងប្រើលក្ខណៈជាមួយនឹងទឹកដោះគោស្រស់ឬក៏ទឹកដោះគោខាប់ហើយបើសិនជាប្រភេទក្លុកទៀតក៏យើងអាចច្នៃចែកចេញជាសេរ៉ូក្លុកចឹងទៅសេរ៉ូដែលក្លុកគេហៅថា smoothie ហើយនឹងមួយទៀតគេហៅថា frappe ពាក់ព័ន្ធជាមួយនឹងកាហ្វេក្លុកសូកូឡាក្លុកចឹងទៅអាហ្នឹងគឺ frappe ហើយបើសិនជា smoothie គឺប្រភេទផ្លែឈើដែលយកមកក្លុកចឹងណាបងប្អូនហើយយ៉ាងណាមិញបន្ថែមពីលើគ្រឿង smoothie គ្រឿង frappe គ្រឿងកាហ្វេទឹកដោះគោតែជ្រក់សេរ៉ូក្រូចឆ្មាសេរ៉ូទឹកដោះគោសេរ៉ូទឹកដោះគោឆៅឬក៏ជាប្រភេទទឹកណាំងៅទឹកកែមបួយទឹកអំពិលទុំទឹកតំណាប់សបកក្រូចឥឡូវនេះគេមានបន្ថែមតាំងពីទឹកផ្កាកាជៀបទៀតបងប្អូនទឹកផ្កាកាជៀបហ្នឹងទឹកផ្កាម្ជូរព្រឹកទឹកផ្កាម្ជូរល្មមហើយថែមទាំងមានលក្ខណៈជាទឹកផ្កាមេអំបៅទឹកផ្កាពណ៌ស្វាយបងប្អូនអាហ្នឹងគេហៅតែមេអំបៅគេអាចយកមកលាយជាភេសជ្ជៈប្រើជាជាតិស្ករក៏បានប្រើជាមួយទឹកឃ្មុំក៏បានប្រើជាលក្ខណៈទឹកដោះគោក៏បានហើយមួយទៀតក៏ពេញនិយមដែរបងប្អូនគឺលក្ខណៈថាជាទឹកអំពិលទុំដែលគេកូរលក្ខណៈលាយជាមួយនឹងដំណាប់កូរឲ្យคล้ายជាតំណាប់ហ្មងគឺលក្ខណៈលាយជាមួយនឹងម្នាស់លាយជាមួយប៉េងប៉ោះហើយយើងមានលីងជាមួយនឹងល្ងដើម្បីឲ្យឈ្ងុយកាលណាយើងបំលែងបែបហ្នឹងអ្វីដែលប្លែកឆ្នៃចេញមកហើយយើងធ្វើដោយលក្ខណៈថាគឺធ្វើផ្ទាល់ព្រោះថាគ្រឿងខ្លះដែលវាយចេញជាតំណាប់ហ្នឹងដូចជាណាំងៅឬក៏ទឹកអំពិលទុំឬក៏ទឹកតំណាប់សបកក្រូចឬក៏ដំណាប់ផ្កាម្ជូរព្រឹកគឺយើងត្រូវតែធ្វើលក្ខណៈខ្លួនឯងដើម្បីអីដើម្បីឲ្យអ្នកដែលគេមកញ៉ាំកន្លែងយើងគឺគេពិតជាស្គាល់នៅរសជាតិយើងហើយមកញ៉ាំកន្លែងយើងទៅញ៉ាំកន្លែងផ្សេងគឺអត់ដូចគ្នាទេនិយាយទៅបើសិនជាអ្នកដែលចង់បើកលក្ខណៈភេសជ្ជៈខ្ញុំរីកមិនថាគួរណាតែធ្វើអ្វីចេញពីថេសរសជាតិខ្លួនឯងប្រចាំហាងកាលណាយើងធ្វើបែបហ្នឹងយើងនឹងអាចគ្រប់គ្រងអតិថិជនដែលចូលមកយើងពេលណាដែលគាត់ត្រូវចិត្តហើយគឺគាត់មិនបែកចិត្តចេញទៅរកអ្នកផ្សេងបានទេហើយគូផ្សំជាមួយនឹងតម្លៃយើងសមរម្យទៀតទៅបូកជាមួយនឹងអ្នកលក់ហ្នឹងគឺថាមានការរស់រាយរាក់ទាក់ក្នុងការប្រស្រ័យតាក់ទងក៏វាគូផ្សំទៅនឹងការរចនាម៉ូដពេលដែលយើងរៀបចំភេសជ្ជៈជូនទៅភ្ញៀវលក្ខណៈយើងមាន topping ជាគ្រប់មុខដូចលក្ខណៈចាប់លៀងអញ្ចឹងហើយលើសពីចាប់លៀងទៀតគឺយើងលក្ខណៈមានដូចជាចាហួយខ្មៅដែលគេហៅថាឆៅគួយឬក៏ជាលក្ខណៈដូចប្រខុងអញ្ចឹងហើយលក្ខណៈខ្លះទៀតទៅយើងអាចដាក់ជាលតឬក៏ជាលក្ខណៈសារាយអីចឹងទៅនិយាយទៅបើចំពោះមុខវិជ្ជាភេសជ្ជៈមួយមុខនេះគឺយើងអាចច្នៃបានច្រើនហើយរីកមិនឲ្យធ្វើគ្រប់យ៉ាងចេញពី brand ខ្លួនឯងស្នាដៃខ្លួនឯងហ្មងអានឹងបានអាចឈរជើងបានយូរហើយមិនងាយរលំទេអញ្ចឹងបានន័យថាគ្រប់យ៉ាងមុនពេលដែលយើងចង់បើកយើងមើលឲ្យហើយថាយើងមានសមត្ថភាពក្នុងការគ្រប់គ្រងធ្វើនឹងបានយូរប៉ុណ្ណាបើសិនជាគ្មានអ្នកជួយយើងអាចឈរជើងបានអត់ចឹងចំណុចកន្លែងហ្នឹងពេលដែលយើងបើកហើយយើងមិនងាយបិទទេហើយចំណុចកលឹះសំខាន់ជាងគេយើងត្រូវតែសួរខ្លួនឯងថាតើការលក់ដូរមុខភេសជ្ជៈហ្នឹងវាគឺជាចំណង់ចំណូលចិត្តយើងអត់ព្រោះថាបើសិនជាគ្រប់យ៉ាងធ្វើឡើងចេញពីចំណង់ចំណូលចិត្តផ្ទាល់ហ្មងទោះបីពិបាកយ៉ាងណាយើងក៏នៅតែស៊ូទ្រាំបានដែរអាហ្នឹងជាមូលហេតុដែលធ្វើឲ្យយើងធ្វើមុខរបរភេសជ្ជៈបានជោគជ័យ